ជំរាបសួរពុកម៉ែបងប្អូនមកថ្ងៃនេះខ្ញុំមាន Samsung S8 មួយគ្រឿងវាមានបញ្ហាជាប់ Google account តោះឥឡូវយើងទៅទស្សនាវីដេអូទាំងអស់គ្នាមុននឹងចូលទស្សនាវីដេអូសូមពុកម៉ែបងប្អូនកុំភ្លេចជួយចុច Subscribe Channel មួយផង Follow Page Like Share ដើម្បីជួបគ្នានៅវីដេអូក្រោយហ្នឹងហើយពុកម៉ែបងប្អូននេះគឺ Samsung S8 ដែលវាមានបញ្ហាជាប់ Google account ពុកម៉ែបងប្អូនតោះឥឡូវយើងមកមើលអំពីរបៀបដោះទាំងអស់គ្នាជាដំបូងគឺយើងឥឡូវនេះគឺយើងប្រើប្រាស់កម្មវិធី Unlock Tool សម្រាប់ដោះណាពុកម៉ែបងប្អូនហើយសម្រាប់ទូរស័ព្ទគឺយើងធ្វើការចុចថយក្រោយយ៉ាងសិនមកណាហើយនេះកម្មវិធី Unlock Tool យើងយក brand Samsung មកហើយយើងអត់បាច់វាយ model ទេពុកម៉ែបងប្អូនវានៅលើហ្នឹងវាមាន remove ALP ចុងក្រោយគេបំផុតណាហើយសម្រាប់ទូរស័ព្ទគឺយើងធ្វើការ connect ចូលអញ្ចឹងអត់បាច់ចុចអីពុកម៉ែបងប្អូននេះពុកម៉ែបងប្អូនគឺយើងយកអានេះពណ៌ខៀវនេះយើងយកអាហ្នឹងមកនេះវាណែនាំឲ្យចុចពុកម៉ែបងប្អូនផ្កាយធុងឈុកលេខ0ផ្កាយធុងឈុកយើងចុចនៅលើទូរស័ព្ទយើងមកនេះយើងចុចមកយើងធ្វើការចុចមុននៅលើទូរស័ព្ទយើងណាពុកម៉ែបងប្អូនចុចទៅតាមដែលវាត្រូវការហ្នឹងមកដល់ពេលចុចចាញ់អញ្ចឹងហើយគឺយើងចុចកន្លែងនេះពុកម៉ែបងប្អូនហើយយើងយក function មួយនេះមកហើយរងចាំវាបន្តិចពុកម៉ែបងប្អូនវាពិតជាងាយស្រួលមែនតើអត់បាច់ចុច volume បោកអត់បាច់ចុចអីញ៉ៃទេគឺយើង connect នេះពុកម៉ែបងប្អូនវាចាញ់ហើយយើងចុចនេះមកគឺមានភាពងាយស្រួលធ្វើមែនតើនេះអញ្ចឹងការ remove ALP វានេះ remove ALP អូខេពុកម៉ែបងប្អូនតោះមកឥឡូវយើងមកមើលខាងទូរស័ព្ទទាំងអស់គ្នាសម្រាប់ model នេះពេលដែលវា remove ALP ហើយគឺវា activate ទៅខ្លួនឯងតែម្ដងណាពុកម៉ែបងប្អូនគឺវា activate ទៅខ្លួនឯងតែម្ដងអត់ចាំបាច់យើងទៅចុចនេះចុចអីវែងឆ្ងាយទេណាគឺមានភាពងាយស្រួលមែនតើដោយយើងប្រើប្រាស់កម្មវិធី Unlock Tool មិនថាតែកម្មវិធី Unlock Tool ទេពុកម៉ែបងប្អូនកម្មវិធីអីក៏យើងធ្វើការប្រើប្រាស់សម្រាប់ដោះបានដែរតែកម្មវិធីនេះវាពិតជាមានភាពងាយស្រួលហ្នឹងហើយពុកម៉ែបងប្អូននៅក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេជាចុងក្រោយកុំភ្លេចជួយ Subscribe Channel មួយផង Follow Page Like Share ដើម្បីជួបគ្នានៅវីដេអូក្រោយទៀតអរគុណជំរាបលា